thinking. Plan again. អត់ជាប់ទេបើយើងថតទូរស័ព្ទផ្សេងគ្នាដែរយើងវាយផ្សេងគ្នាណាខុសគ្នាទៅតែមើលទៅតោះគ្នាសម្លេងឯងគិតថាសម្លេងហ្នឹងហើយសំខាន់គឺដាក់សម្លេងព្រីមួយបែរសម្យូបានមកទេបានមកទេđi à tất cả phải ông phắc tiếp cái chứ có à à chỉ có thế nhỉ mình chứ có mình nghe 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 chứ có nè bọn erotic ạ xong vi tal có đó này màu có tha vi tal bả giờ đi nữa không cho cái bọn này màu hả 2000ហើយសត្វទឹកសត្វឲ្យវាហៅវិញណាឲ្យបងនេះប៉ះទឹកអីលេខបានលេខហ្នឹង60លេខ5ចុះបងឲ្យបងបើជិះបងឲ្យទៅកាក់លូចុះបងអត់ចេះហៅបងលូខ្ញុំមិនចេះដែរគិតអារ៉ាមិនខ្លាំងធម្មតាទេមានបានមើលវីដេអូអាកូនមិនសដាយអត់អូយសឡាមែនទេហ្នឹងហើយប៉ុន្តែវីដេអូថ្មីរបស់វាកាត់តអត់ស្មើគ្នាកាត់កាត់សលេងហើយសម្ដែងអត់ស្មើគ្នាបងខ្ញុំទៅខ្ញុំឆក់ទៅយកទីគេអត់ទុំតែតែអត់ទុំឆក់ហ្នឹងត្រីត្រីឆក់ឆក់ហ្នឹងអគិសនីវាណាណាគេណាបងបងតែខំទៅវាអញមកដែរមកចូលមិនដឹងណាអូបាទមិនសោយអគិសនីវាមានប្រហែលប្រមាណនោះក្លាំងវាប្រហែលវ៉ាត់នោះតែស្អាតមែនហ្នឹងឈប់មកមែនបាយមើលទៅអីគេអូថៃដល់មែនកពុះគេសេះយ៉ាងនេះអ្ហាអីគេអូព្រៃទឹកសាបវានៅដែរថៃហ្នឹងថៃថៃនេះតែឆក់អត់ស្គាល់ទៅហ្នឹងតែទៅឆក់ថៃហ្នឹងទឹកសាបតែទឹកទឹកទឹកព្រៃទេខ្ញុំទីថៃទឹកសាបនៅព្រះមាសូនហ្នឹងទីទុំហ្នឹងជួយមកកពើមួយងាប់ហ្នឹងពីខាមកបកកាន់ទៅយកកាំទេមិនចង់តែមកដែរចង់តែនេះណែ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 ឲ្យបកពេលបងលុយវិញញ៉ៃញ៉ៃក្រុបហកដល់អន្តរតន់ឆក់អន្តរនឹងវាបាច់ទៅវាបាច់ទៅបានកម្មការឆក់ឡើងងាត់ទឹកហ្នឹងខ្លាំងណាវាកម្លាំងខ្លាំង